ប្រកួតសឹមច័ន្ទពុនលឺខ្លាចជាអាយដលរបស់មហាជនព្រោះតែភាពរឹងមាំអំណត់ព្យាយាមជាការពិតណាស់បើទោះជាការប្រកួតកម្មវិធីកម្ពុជា Idol រដូវកាលទី 4បានបញ្ចប់និងស្វែងរកឃើញម្ចាស់ជ័យលាភីគឺលឹមតិចមេងក្តីតែកម្មវិធីនេះក៏នៅតែជាប្រធានបទដ៏ក្តៅគគុកនៅឡើយជាពិសេសនោះគឺបេក្ខជនទាំងថប 4 នាក់តែម្ដងក្នុងចំណោមជើងខ្លាំង 4 រូបចុងក្រោយនោះដែរបេក្ខជនសឹមច័ន្ទពុនលឺហាក់ត្រូវបានរងព្យុះភ្លៀងនៃការរិះគន់ច្រើនជាងសរសើរពីសំណាក់មហាជនមួយចំនួនដែលលោកត្រូវបានទទួលការបញ្ចេញមតិមិនពេញចិត្តរិះគន់ព្រមទាំងប្រាប់ពាក្យមិនសមរម្យជេរប្រមាថដល់លោកតាំងពីវគ្គ Judge Audition រហូតដល់វគ្គផ្ដាច់ព្រាត់យ៉ាងណាបាទទោះជារងកាត់ព្យុះភ្លៀងដោយការបញ្ចេញមតិរិះគន់លើបណ្ដាញសង្គម Facebook ឲ្យលោកយ៉ាងណាក្តីតែសឹមច័ន្ទពុនលឺមានភាពអំណត់និងរងមាំមិនតបតនេះហើយបានធ្វើឲ្យសឹមច័ន្ទពុនលឺឆក់បានបេះដូងអ្នកទស្សនាជាច្រើនដូចគ្នាដែរដោយការតស៊ូក្នុងជំហានដំបូងមកកម្មវិធីសិល្បៈរបស់លោកគួរឲ្យដឹងដែរថាបេក្ខជនសឹមច័ន្ទពុនលឺធ្លាប់បានចូលរួមកម្មវិធីប្រកួតចម្រៀងនៅ